ពេកឡើងញឹក និយាយមែន អឺខ្ញុំនៅអាមេរិកវិញថ្ងៃចឹង និយាយមែន នេះអាមេរិកសិត ខ្ញុំនិយាយអាមេរិកមែន ខ្ញុំខ្ញុំចង់និយាយខ្មែរ និយាយមែន អត់ជឿ ជឿទៅ ខ្ញុំអត់ជឿ នោះកាមេរ៉ាខ្ញុំអាមេរិកដែរ នេះសិតអាមេរិក អានេះជួអាចដាក់ខោដែរ ដឹងអត់? កន្លែងនេះសិតពួកអាចអាច អានេះកន្លែងនៅក្រោមជាងគេ ស្អាតជាងគេទៀត កន្លែងណាចង់ចង់ទៅមើលថៃបពខ្ញុំអត់ចង់ទៅមើល ខ្ញុំឲ្យមើលនេះ តើចាំផ្លែបងនេះ លយអត់បង ស្អាតអត់? នោះឃើញវាហាយហាយ ដាក់ចំណៃថៃចូលទិញផ្ទះខ្ញុំ ទិញទៅ ខ្ញុំខ្ញុំខ្ញុំអត់ខាត់ អឺខ្ញុំមិនមែនតែទៅទិញផ្ទះលក់ជួយចាប់ទៅ ទៅទិញផ្ទះលក់ថៃ ចង់ទិញថៃខំខ្ញុំចាំ ខ្ញុំបាច់ទិញទេ ទៅទិញគេទៅ ខ្ញុំអស់សុខ កុំឲ្យថៃខំខ្ញុំទៅបាត់ ដឹងអត់? កន្លែងនេះខ្ញុំកន្លែងទុកថៃ ទុកទិញថៃ ខ្ពងខ្ពងចំថៃ វាកាត់កូនច្រើន អើយអើយពូមីងទៅទិញថៃខ្ញុំ អើយពួកក្មេងៗចាំថៃឲ្យលេងបានចូលគ្នាបាន ថៃខំហ្នឹង ថៃខ្ពងខ្ពងហ្នឹងអត់ចេះចូលទេ វាចេះកាត់កូនបានច្រើនច្រើន ដឹងអត់?